ពេលអ្នកផ្សេងទៅរស់រៀនមានជីវិតដាច់ពោះ3ថ្ងៃឃ្លាន9ពេលតែបរិះដ៏ក្លាហានទាំងពីរអ្នកនេះចាប់បានជ្រូកថតមួយក្បាលទៅហើយភ្លក់រសជាតិសាច់អាំងដែលឆ្ងាញ់ជាងសាច់គោរាប់សិបដងបន្ថែមទាំងដាំធូប Cattail ដែលសម្បូរទៅដោយម្សៅដ៏ឈ្ងុយឆ្ងាញ់បង្វិលឈើដែលរកបានពីធម្មជាតិរុក្ខជាតិទឹកដុំដែលសម្បូរទៅដោយជ័របង្អែមមានផ្លែ berry ដ៏ផ្អែមឆ្ងាញ់នៅភាគនិរតីនៃទ្វីបអាហ្វ្រិកប្រទេសណាមីប៊ីតំបន់ដីស្ងាត់ជ្រងគ្មានស្រមោលមនុស្សនេះគឺជាទិដ្ឋភាពមួយក្នុងចំណោមទិដ្ឋភាពដ៏អស្ចារ្យបំផុតទាំង5មួយដែលមានវាលខ្សាច់ដ៏ល្បីល្បាញបំផុតលើពិភពលោកគឺ Namib និង Kalahari ជាកន្លែងដែលសម្បូរទៅដោយសត្វព្រៃនិងសត្វគ្រោះថ្នាក់រាប់មិនអស់ប៉ុន្តែកម្ដៅខ្ពស់និងការខ្វះខាតទឹកទើបជាគ្រោះថ្នាក់ដល់អាយុជីវិតពិតប្រាកដក្នុងស្ថានភាពនោះភ្ញៀវទេសចរម្នាក់ដែលជិះពេញប៉ោងហោះត្រូវអស់ឥន្ធនៈពាក់កណ្ដាលផ្លូវបង្ខំចិត្តត្រូវចុះចតនៅលើដីដែលក្ដៅដូចភ្លើងជុំវិញសុទ្ធតែភាពរហ័សស្ថាននិងវង្វេងផ្លូវនៅទីនេះពេលនេះកូនប្រុសរបស់ធម្មជាតិម៉ាត់និងបរិះក្លាហានយកបានលេចមុខមកពួកគេទាំងពីរដើរនៅលើដីដ៏ធំល្វឹងល្វើយទទួលអារម្មណ៍យ៉ាងច្បាស់នៅកម្ដៅដ៏ក្ដៅក្រហាយឥតឈប់ឈរគ្រប់ទីកន្លែងគឺជាសន្តានដីដែលផ្សំឡើងពីថ្មក្រានីតនិងថ្មអំបោរដើរបានមួយសន្ទុះពួកគេក៏មកដល់កន្លែងកាត់ហែកពេញប៉ោងហោះមួយដែលនៅល្អគឺជាប្រភពផ្គត់ផ្គង់សម្ភារៈលើកនេះរបស់ធំបែបនេះច្បាស់ជាមិនអាចយកទៅបានទេដូច្នេះពួកគេចាប់ផ្ដើមរុះរើយកចេញនូវឧបករណ៍បង្កាត់ភ្លើងមួយឈុតដើម្បីឲ្យការបង្កាត់ភ្លើងពេលក្រោយលែងជាបញ្ហាក្រៅពីនេះនៅមានខ្សែពួរមួយចំនួនទៀតចំណែករបស់ផ្សេងទៀតពួកគេបន្តជ្រើសរើសអ្នកទាំងពីរចែកគ្នាដោះរុះរើម៉ាតហែកក្រណាត់ចំណែកយោដោះលូដែកពេលនេះម៉ាត់ប្រមូលក្រណាត់មួយផ្ទាំងរមូរយកទៅតាមជោក៏ដោះបានទំពក់និងលូដែកជាច្រើនផងដែរបន្ទាប់មកពួកគេទាំងពីរចាប់ផ្ដើមពិភាក្សាថានឹងទៅណាចាក់ចេញពីដីក្ដៅដ៏ធំល្វឹងល្វើយនេះការងារបន្ទាន់គឺស្វែងរកកន្លែងជ្រកនិងប្រភពទឹកដំបូងត្រូវសង្កេតមើលជុំវិញខ្លួនដោយពឹងផ្អែកលើព្រះអាទិត្យដើម្បីកំណត់ទីខាងជើងអាចមើលឃើញជួរភ្នំដូច្នេះឱកាសមានទឹកគឺខ្ពស់ណាស់គិតបែបនេះអ្នកទាំងពីរក៏យល់ព្រមឆ្ពោះទៅទីនោះភ្លាមមុនពេលចេញដំណើរពួកគេចាត់ចែងក្រណាត់ដែលនៅសល់ជោធ្វើសញ្ញាកំណត់ទីដៅចំណែកម៉ាត់យកបំពង់លោហៈនិងក្រណាត់បន្តិចច្នៃធ្វើជាឆ័ត្របាំងថ្ងៃមួយពេលរួចរាល់យោក៏រៀបចំអីវ៉ាន់រួចរាល់ដែរពួកគេទាំងពីរក្រោកឈរហើយធ្វើដំណើរទៅទីខាងជើងអាចឃើញថាការដើរលើដីទំនេរនេះបរិយាកាសត្រូវបានបំផ្លាញដោយកម្ដៅគោលដៅចម្បងរបស់ពួកគេច្បាស់ណាស់គឺជាទឹកបើគ្មានទឹកទេនោះមិនអាចទ្រាំបានយូរឡើយបន្ទាប់ពីដើរបានជាង1ម៉ោងជុំវិញចាប់ផ្ដើមលេចចេញនៅគុម្ពព្រៃដំណឹងល្អមួយពួកគេទាំងពីរក៏ដើរចូលទៅយ៉ាងលឿនក៏លែងត្រូវកម្ដៅថ្ងៃផ្ទាល់ដូច្នេះពួកគេបត់ឆាត់ទុករួចបន្តដំណើរទៅមុខទៀតប៉ុន្តែនៅកន្លែងបែបនេះនៅតែត្រូវប្រុងប្រយ័ត្នយ៉ាងខ្លាំងព្រោះសត្វសាហាវអាចនឹងកំពុងលាក់ខ្លួនដើរមិនទាន់បានប៉ុន្មានផងពួកគេប្រទះឃើញក្រុមឆ្អឹងសត្វឆ្លុះនៅលើដីស្នែងទាំងគូនៅតែមុតស្រួយខ្លាំងណាស់អាចយកមកធ្វើជាអាវុធបានយ៉ាងល្អដូច្នេះក៏រើសយកវាហើយបន្តដំណើរទៅមុខតំបន់នេះក្ដៅខ្លាំងរហូតដល់ទ្រាំលែងបានពួកគេទាំងពីរដើរទៅក្រោមដើមឈើធំមួយដើម្បីសម្រាកម៉ាត់អង្គុយចុះមានអារម្មណ៍ស្រេកទឹកស្ងួតចំណែកយោចង់ទាញយកប្រយោជន៍ពីស្នែងឆ្លុះនេះធ្វើជាអាវុធមួយសម្រាប់ការពារខ្លួនពួកគេទាំងពីរក៏ចេញទៅក្រៅម៉ាត់ដើរជុំវិញតំបន់ក្បែរនោះព្យាយាមរកប្រភពទឹកដើរបានមួយសន្ទុះក៏ប្រទះឃើញរុក្ខជាតិតូចមួយនៅក្រោមគុម្ពព្រៃកុំមើលស្រាលវាឲ្យសោះពេលជីកក្ដីទៅស្រាប់តែជីកបានមើមដ៏ធំមួយម៉ាត់ក្រោកឈរដើរទៅរកយោចំណែកឯយោឯនោះកំពុងប្រមូលឈើចិត្តចុងឈើឲ្យស្រួចរួចដុតចូលទៅក្នុងស្នែងឆ្លុះអាវុធដ៏មុតស្រួចមួយត្រូវបានធ្វើរួចរាល់ពេលនេះម៉ាត់ត្រឡប់មកវិញឃើញគាត់យកមើមដ៏ធំនោះមកយោក៏ត្រេកអរជាខ្លាំងម្នាក់កាន់មួយដុំរួចក៏ច្របាច់យ៉ាងខ្លាំងចូលមាត់ទឹកជាច្រើនក៏ហូរចេញមកមិនត្រឹមតែបំពេញជាតិទឹកទេថែមទាំងផ្ដល់ជីវជាតិទៀតផងគួរសម្ដែងអាចជំនះការលំបាកចំពោះមុខជាបណ្ដោះអាសន្នបន្ទាប់មកពួកគេក្រោកឈរបន្តដំណើរទៅមុខដើរមិនទាន់បានឆ្ងាយផងខាងមុខក៏លេចចេញភ្នំថ្មមួយអ្នកទាំងពីរពិភាក្សាគ្នាឡើងទៅលើដើម្បីសង្កេតមើលជុំវិញងាយស្រួលរកទឹកជាងសម្រាប់ចិត្តរួចក៏ឆ្ពោះទៅទីនោះពេលទៅដល់ជើងភ្នំក៏ប្រទះឃើញថាកន្លែងនេះមានសត្វមកដល់មុនបាត់ទៅហើយហ្វូងស្វាមួយហ្វូងកំពុងនៅលើកំពូលភ្នំហើយនៅពេលឃើញអ្នកទាំងពីរមកដល់ពួកវាក៏ចាប់ផ្ដើមស្រែកឡើងប៉ុន្តែអ្នកទាំងពីរបដិញ្ញាថានឹងដណ្ដើមកំពូលភ្នំនេះឲ្យបានដាច់ខាតត្រូវតែឡើងទៅសង្កេតមើលម្ដងឡើងទៅតាមជម្រាលភ្នំទោះបីជាស្វាចេះតែប្រមានក៏ដោយពួកគេនៅតែមិនឈប់ឡើយតោងឡើងតាមច្រាំងថ្មរហូតដល់ឡើងដល់កំពូលហ្វូងស្វាក៏រត់ចុះទៅជម្រាលភ្នំវិញពេលនេះអ្នកទាំងពីរក៏ស្ងប់ចិត្តបន្តិចឈរនៅចំណុចខ្ពស់បំផុតចាប់ផ្ដើមសង្កេតមើលជុំវិញមិនឃើញមានដានអារីធរអ្វីឡើយប៉ុន្តែនៅឆ្ងាយប្រទះឃើញតំបន់រុក្ខជាតិក្រាស់ខ្មឹកមួយឱកាសខ្ពស់គឺមានទឹកនៅទីនោះមានទីដើរហើយអ្នកទាំងពីររៀបចំចុះពីលើភ្នំស្រាប់តែហ្វូងស្វាធំមួយក៏ត្រឡប់មកវិញលើកនេះទឹកមុខកាចសាហាវណាស់ហាក់ដូចជាខឹងសម្បាខ្លាំងដើម្បីជៀសវាងការប៉ះទង្គិចគ្នាដោយមិនចាំបាច់ពួកគេដើរទៅមាត់ច្រាំងថ្មដើម្បីសង្កេតបំណងចង់ចុះពីលើភ្នំយ៉ាងលឿនក៏យកខ្សែពូចេញមកម្នាក់ចង់ខ្លួនឯងជាមុនសិនរួចទម្លាក់ខ្សែចុះក្រោមម៉ាត់ទៅមុនដោយរអិលចុះយ៉ាងលឿនចំណែកយោនៅក្បែរនោះចាំយាមខណៈពេលដែលហ្វូងស្វាកំពុងខិតចូលមកជិតបន្តិចម្ដងពេលនេះម៉ាត់បានចុះទៅដល់ក្រោមហើយសង្កេតមើលឃើញហ្វូងស្វាកាន់តែខិតមកជិតដូច្នេះយោក៏ប្រញាប់រអិលចុះតាមដែរបណ្ដាលទម្លាក់ខ្សែបណ្ដាលធាក់នឹងច្រាំងថ្មទីបំផុតក៏បានចុះមកដល់ក្រោមដោយសុវត្ថិភាពចុងក្រោយក៏គេចផុតពីហ្វូងស្វាបន្ទាប់មកពួកគេឆ្ពោះទៅកាន់តំបន់ដែលមានរុក្ខជាតិច្រើនដើរមិនទាន់បានឆ្ងាយផងក៏ប្រទះឃើញស៊ុតយ៉ាក់បែកនៅក្បែរនោះមិនបាច់សង្ស័យទេនេះគឺស៊ុតសត្វអូទ្រីចូលទៅជិតពិនិត្យមើលទើបដឹងថាវាត្រូវបានគេស៊ីអស់ហើយប្រហែលជាស្នាដៃសត្វស្វាហើយទោះបីជាមិនទទួលបានប្រូតេអ៊ីនប៉ុន្តែបំណែកសម្បកស៊ុតមួយចំនួននៅល្អនៅឡើយយកមកធ្វើជាប្រដាប់ដាក់ទឹកក៏ល្អដែរដូច្នេះក៏ប្រមូលវាទុករួចបន្តដំណើរទៅមុខឆ្លងកាត់គុម្ពព្រៃជាច្រើនពួកគេបានបោះជំហានចូលទៅក្នុងបាតទន្លេគោកមួយអ្នកទាំងពីរក៏ដើរតាមបាតទន្លេនោះដើរមិនទាន់បាន100ម៉ែត្រផងក៏ប្រទះឃើញប្រភពទឹកជុំវិញពោពេញទៅដោយដានជើងសត្វចាត់ទុកថារកទឹកឃើញហើយប៉ុន្តែពួកគេមិនមានបំណងផឹកពីផ្ទាល់ទេព្រោះនៅតែមានហានិភ័យច្រើនស្របពេលនោះចូលបំរុងនឹងដងទឹកស្រាប់តែញៀកក្បាលស្ទើរតែប្រលឹងចុងសក់ទៅហើយមានពស់មួយក្បាលនៅទីនោះពស់មួយក្បាលកំពុងដេកក្រោមស្មៅថែមទាំងជាពស់មានពីសាហាវទៀតលេងសើចបានតែជីវិតមិនអាចយកមកលេងសើចទេម៉ាត់ស្នើឲ្យជិះវាចេញប៉ុន្តែពេលនេះចូលបែរជាគិតដល់ប្រូតេអ៊ីនគាត់បានរើដុំថ្មធំមួយខិតចូលទៅជិតយឺតរួចលោតទៅបន្ទាប់មកប្រើឈើចាក់យ៉ាងខ្លាំងបញ្ចប់ជីវិតរបស់សត្វពស់នោះទៅលើកវាឡើងប្រូតេអ៊ីនមកដល់ដៃហើយជាដំបូងដាក់វាមួយឡែកសិនអ្នកទាំងពីរជីករណ្ដៅនៅលើវាលខ្សាច់ក្បែរប្រភពទឹករហូតដល់ទឹកជ្រាបចេញមក
ពេលនេះទឹកនៅល្អនៅឡើយដូច្នេះរងចាំមួយផ្លែតម៉ាតយកសម្បកសុទ្ធមកត្រង់ទឹកចូលយកកាបូបដាក់អាហារចូលរួចអ្នកទាំងពីរក៏ចាក់ចេញពីទីនេះថ្ងៃនេះព្រះអាទិត្យនៅសល់តែប៉ុន្មានម៉ោងទៀតនឹងលិចប៉ុន្តែពួកគេមានគម្រោងបោះជំរំដើរទៅកាន់ទួលតូចមួយឃើញថាសាកសមធ្វើជាកន្លែងជ្រកបានអ្នកទាំងពីរដើរចូលទៅនៅក្រោមដុំថ្មនោះមានចន្លោះប្រហោងមួយដូច្នេះក៏សម្រេចចិត្តស្នាក់នៅទីនេះភ្លាមបន្ទាប់មកទម្លាក់អីវ៉ាន់ចុះម៉ាត់ក៏ឡើងទៅលើដុំថ្មយកក្រណាត់ដែលប្រមូលបានមកគ្រប់ធ្វើជាដំបូលជ្រករួចរាល់អស់អ្នកទាំងពីរក៏គិតដល់រឿងបង្កាត់ភ្លើងម្នាក់ចេញទៅក្រៅចាប់ផ្ដើមរើអស់ផ្នែកម្ខាងទៀតចូលដើរបានមួយសន្ទុះក៏ប្រទះឃើញរូងភ្នំធំមួយប្រហែលជាលាងរបស់ជ្រូកព្រៃហើយគាត់មានគំនិតមួយជាមួយវាប៉ុន្តែពេលនេះការងារចម្បងគឺសំខាន់ជាងក្នុងពេលដែលម៉ាត់ប្រមូលអស់ក៏ប្រទះឃើញដើមឈើមួយដែលមានផ្លែបឺរីបេះយកមកដាក់ចូលមាត់រសជាតិផ្អែមគួរសមញ៉ាំរួចក៏បន្តស្វែងរកទៀតមួយសន្ទុះក្រោយមកអ្នកទាំងពីរបានជួបគ្នានៅក្បែរកន្លែងជ្រករួចក៏ត្រឡប់ទៅវិញជាមួយគ្នាប៉ុន្តែពេលត្រឡប់មកវិញជំរំតង់ត្រូវបានគេកំទេចខ្ទេចខ្ទីអស់ថែមទាំងមានលាមកស្វាទៀតនេះជាភស្តុតាងប្រយោលបញ្ជាក់ថាពួកវាជាអ្នកធ្វើពួកហេតុពេកហើយហ្វូងស្វានេះគំនុំយូរណាស់រហូតតាមមកដល់ទីនេះសំណាងហើយដែលធ្វើឲ្យបែកតែមួយនៅសល់មួយទៀតចំណែកលំពេងឈើក៏ត្រូវបានគេបោះចំខាងប៉ុន្តែពេលនេះមេឃមិនលឿនទៀតទេត្រូវប្រញាប់បង្កាត់ភ្លើងឲ្យបានលឿនម៉ាត់សំលៀងផ្ទៃមេឃឈើត្រង់មួយឲ្យរលោងរកឈើមួយដុំទៀតចិត្តចន្លោះកណ្ដាលឲ្យរៀបស្មើដើម្បីធ្វើជាបន្ទះឃុំភ្លើងរៀបចំរួចរាល់ក៏ចាប់ផ្ដើមត្រដោះពីយឺតទៅលឿនរួចកាន់តែខ្លាំងឡើងមួយសន្ទុះក្រោយមកឈប់ពិនិត្យមើលក៏ឃើញមានផ្កាភ្លើងដាក់ចូលទៅក្នុងសម្បុកប្រឆេះរួចផ្លុំស្រាអណ្ដាតភ្លើងតូចមួយបានឆាប់ឆេះឡើងហើយគំនរភ្លើងតង់ត្រូវបានបង្កាត់យ៉ាងជោគជ័យទីបំផុតនៅថ្ងៃនេះពួកគេក៏បានផឹកទឹកដាំពុះបណ្ដាផឹកទឹកចូលបណ្ដាចង្អុលទៅរូងជ្រូកព្រៃដែលនៅមិនឆ្ងាយហើយបញ្ចេញទឹកមុខថាមានគំនិតមួយជ្រូកព្រៃទោះបីជាមានចង្កូមដល់គ្រោះថ្នាក់ក៏ពិតមែនប៉ុន្តែបើចាត់ការបានមួយក្បាលនោះនឹងមិនខ្វះប្រូតេអ៊ីនឡើយគិតបែបនេះចូលដើរទៅម្ខាងយកលូដែកជ្រើសរើសយកមួយខ្សែវែងស្ដាងរួចពុតជាអន្ទាក់ទៅមាត់លាងជីក្រណ្ដៅមួយដាក់ឈើចូលខាងលើសង្កត់ដោយដុំថ្មចងអន្ទាក់ម្ខាងឲ្យជាប់ដាក់រង្វើខ្សែនៅចំមាត់លាងរួចគ្រប់ដោយមែកឈើស្រស់ដើម្បីបន្លំភ្នែកអញ្ចឹងគឺរួចរាល់នៅអន្ទាក់មួយពេលដែលព្រះអាទិត្យរៀបលិចអ្នកទាំងពីរអង្គុយនៅក្នុងទីចម្រោកអាំងដាំធូបបន្តិចបន្តួចដែលយកពីមាត់ទឹកពេលជិតឆ្អិនម៉ាត់ក៏ចែកគ្នាម្នាក់បន្តិចញ៉ាំទៅមានក្លិនឈ្ងុយរសជាតិដូចដំឡូងជ្វាសម្បូរទៅដោយម្សៅល្អណាស់ថ្ងៃដំបូងក៏បានកន្លងផុតទៅព្រឹកបន្ទាប់អ្នកទាំងពីរកំពុងនៅជំរំស្រាប់តែសំឡេងជ្រូកព្រៃស្រែកក្រោកឈរភ្លាមរត់សម្ដៅទៅកន្លែងនោះយ៉ាងលឿនឃើញជ្រូកព្រៃបានជាប់អន្ទាក់នៅជើងក្រោយអ្នកទាំងពីរម្នាក់នៅមុខម្នាក់នៅក្រោយដើម្បីបំបែអារម្មណ៍វាពេលនេះជោដើរវៀងទៅខាងក្រោយស្រាប់តែចាប់ទាញជើងក្រោយជាប់ចាំសិនម៉ាត់លោតពីខាងមុខមកសហការគ្នាយ៉ាងល្អឥតខ្ចោះបញ្ចប់ជីវិតជ្រូកព្រៃនោះហើយទទួលបានប្រូតេអ៊ីនបន្ទាប់មកអូសវាត្រឡប់ទៅជំរំវិញអ្នកទាំងពីររវល់នឹងការហាន់សាច់ជាដុំតូចចូលបណ្ដាកាត់បណ្ដាអាំងចំណែកម៉ាត់ដោតសាច់និងខ្សែបំរុងធ្វើសាច់ញៀតទុកសម្រាប់ស្បៀងរងចាំមួយសន្ទុះសាច់ឆ្អិនក៏យកចុះមកចែកគ្នាម្នាក់មួយចង្កាក់ញ៉ាំភ្លាមខាងក្រៅស្រួយខាងក្នុងទន់ឆ្ងាញ់ណាស់បរិមាណប្រូតេអ៊ីនប្រហែលជាច្រើនជាងសាច់គោរាប់សិបដងបណ្ដាញ៉ាំបណ្ដាមួយក្បាលរហូតដល់ឆ្អែតទើបក្រោកឈរបន្តដំណើរទៅមុខទៀតនៅតាមផ្លូវពួកគេឆ្លងកាត់ធ្លុកទឹកមួយដែលជិតរីងស្ងួតរួចបន្តដំណើរទៅមុខទៀតមកដល់តំបន់មួយមើលទៅដូចជាកំពូលមាត់បឹងនៅក្រោមជើងពោពេញទៅដោយដានជើងសត្វហើយនៅខាងមុខស្រាប់តែលេចចេញហ្វូងពេលមួយរួមជាមួយនឹងអ្នកកង្វល់ពេលម្នាក់ដាននៃអារីធរបានលេចចេញមកហើយការប្រកួតប្រជែងលើកនេះគឺទទួលបានជោគជ័យអ្នកដែលកំពុងចាត់ចែងដុំសាច់ដ៏ធំនោះមិនមែនជាព្រានព្រៃទេតែជាអ្នកជំនាញរស់រានមានជីវិតក្នុងទីហោស្ថានធ្លាប់ចាប់បានចំណីដ៏ថត់ល្អហើយថែមទាំងរកឃើញសិទ្ធិដុះនៅលើដើមប៊ឺចនៅក្នុងព្រៃមិនត្រឹមតែយកមកធ្វើជាប្រឆេះទេថែមទាំងជួយឲ្យឆេះភ្លើងបានល្អទៀតផងក្រោយអាហារពួកគេបានអាំងគ្រាប់កៃឡាក់បន្តិចជាមួយរងើភ្លើងនៅក្នុងទីជម្រកដ៏មានសុវត្ថិភាពនិងកក់ក្ដៅជួរភ្នំ Allegheny មានទីតាំងនៅរដ្ឋ Pennsylvania មានផ្ទៃដីជាង2លានអាករបង្កើតឡើងពីព្រៃក្រាស់ខ្មឹកដែលមានជម្រាលភ្នំចោតនិងជ្រលងភ្នំជ្រៅអាកាសធាតុនៅទីនេះផ្លាស់ប្ដូរខុសប្រក្រតីពេលយប់សីតុណ្ហភាពធ្លាក់ចុះក្រោម0អង្សាតែងតែមានភ្លៀងកូររន្ទះដោយមិនដឹងខ្លួនក្រៅពីនេះនៅមានខ្លាឃ្មុំខ្មៅជាច្រើនដែលមានឱកាសជួបប្រទះខ្ពស់ណាស់ក្នុងស្ថានភាពបែបនេះបុគ្គលិកវាស់វែងដីធ្លី2នាក់បានដើរចូលជ្រៅទៅក្នុងភ្នំប៉ុន្តែដោយសារតែរវល់ភ្លេចមើលពេលវេលាទើបមិនបានចាក់ចេញមុនពេលមេឃងឹតបណ្ដាលឲ្យជាប់គាំងនៅទីនេះពេលនេះកូនប្រុសរបស់ធម្មជាតិម៉ាត់និងបរោះក្លាហានយោបានលេចមុខមកអ្នកទាំងពីរនៅកណ្ដាលយប់ងឹតមិនដឹងថាខ្លួនកំពុងនៅទីណាមេឃក៏កំពុងតែភ្លៀងជុំវិញសាមជោគនៅទីនេះមានកាបូបស្ពីមួយស្រាបន្តិចទង់ជាតិវត្ថុតូចនិងផែនទី2សន្លឹកនៅក្នុងកាបូបពណ៌ត្នោតនៅមានកាបូបតូចផ្សេងទៀតប៉ែបត់តូចមួយខ្សែវាស់មួយរមូរនិងខ្សែពួរមួយបាច់អីវ៉ាន់មានតែប៉ុណ្ណឹងបច្ចុប្បន្ននៅក្នុងយប់ងឹតស្លុបមិនអាចបែងចែកទីដែលបានច្បាស់លាស់ទាល់តែសោះអ្នកទាំងពីរមានគម្រោងបោះជំរំសម្រាប់ជាមុនសិនចាំដល់ថ្ងៃស្អែកចាំគិតទៀតពេលនេះការងារបន្ទាន់គឺរកកន្លែងជ្រកកោនពួកគេដើរមួយសន្ទុះតាមជម្រាលភ្នំក្នុងព្រៃម្ដងម្កាលនៅសំឡេងរន្ទះបាញ់មកបន្ទាប់មករកឃើញលាងធ្មមួយនៅក្បែរនោះប៉ុន្តែពេលចូលទៅជិតក៏មិនហ៊ានចូលទៅគៀកពេកដែរព្រោះខ្លាចមានខ្លាឃ្មុំខ្មៅទោះបីជាមើលទៅគួរសមប៉ុន្តែយោបដិសេធភ្លាមចុះបើមានខ្លាឃ្មុំស្ទុះចេញមកនោះក្នុងយប់ងឹតអ្នកទាំងពីរនឹងមានគ្រោះថ្នាក់ខ្លាំងពីបែបនេះម៉ាត់ឃើញថាក៏សមហេតុផលក៏សម្រេចចិត្តមិនសម្រាប់នៅទីនេះញៀកខ្លួនបំរុងនឹងចាក់ចេញស្រាប់តែចូលហាក់ដូចជាជន់ត្រូវអ្វីម្យ៉ាងលើកជើងឡើងមើលគឺជាគំនោលាមកខ្លាឃ្មុំមិនដឹងថាសំណាងឬស្អីទេប៉ុន្តែកាន់តែបញ្ជាក់ថាកន្លែងនេះមានគ្រោះថ្នាក់ពួកគេប្រញាប់ងាកខ្លួនចាក់ចេញយប់នោះមិនដឹងថាដើរក្នុងព្រៃបានយូរប៉ុណ្ណាទេតែនៅតែរកកន្លែងស្នាក់មិនទាន់បានស័ក្តិសមពេលនេះអ្នកទាំងពីរបានឈប់នៅត្រង់ទីវាលទេមួយម៉ាត់ស្នើឲ្យសម្រាប់បណ្ដោះអាសន្ននៅទីនោះផ្ទៃដីមានស្លឹកឈើស្ងួតយ៉ាងច្រើនចូលក៏គ្មានយោបល់អ្វីហើយក៏យល់ព្រមដោយរីករាយពួកគេប្រមូលស្លឹកឈើស្ងួតជាច្រើនមកគ្រប់លើខ្លួននៅខាងលើវិញគ្រប់បន្ថែមដោយមែកឈើស្រស់រួចចូលទៅខាងក្នុងថ្ងៃនោះក៏បានកន្លងផុតទៅលុះព្រឹកឡើងអ្នកទាំងពីរភ្ញាក់ពីគេងចូលយកផែនទីចេញមកសិក្សាបច្ចុប្បន្នមិនដឹងថាខ្លួនកំពុងនៅទីណាទេដូច្នេះមិនអាចកំណត់ទីតាំងបានតតែសោះត្រូវការរកចំណុចសម្គាល់ភូមិសាស្ត្រដែលច្បាស់លាស់ជាងនេះដូច្នេះយោងតាមស្ថានភាពបច្ចុប្បន្នជាដំបូងត្រូវដើរចុះទៅតាមជម្រាលភ្នំស្វែងរកទន្លេមួយដូច្នេះគ្រប់យ៉ាងនឹងកាន់តែច្បាស់លាស់រួចក៏ទុកផែនទីទៅវិញមុនពេលចេញដំណើរពួកគេកាប់ឈើនៅក្បែរនោះ
ដោយសារតែតំបន់នេះមានខ្លាឃ្មុំច្រើនដូច្នេះដើម្បីសុវត្ថិភាពនៅតែត្រូវការអាវុធការពារខ្លួនពួកគេចិត្តចង់ដំបងឲ្យស្រួចរួចយកទៅសម្លៀងនឹងគល់ឈើដែលរលំឲ្យកាន់តែមុតមានអាវុធក្នុងដៃមានអារម្មណ៍ស្ងប់ចិត្តជាងមុនអ្នកទាំងពីរក្រោកឈរដើរចុះទៅជម្រាលភ្នំមិនយូរប៉ុន្មានចូលប្រទេសឃើញរបស់ល្អនៅលើដីក្របកៃឡាក់ជាច្រើនជាមួយនឹងទម្ងន់ស្មើគ្នាវាសម្បូរធម្មពលខ្ពស់ជាងសាច់គោរាប់សិបដងពួកគេប្រមូលទុកខ្លះរងចាំពេលសាកសមនឹងអាំងរួចក្រោកឈរបន្តដំណើរទៅមុខពេលបន្តដើរចុះបានមួយសន្ទុះម៉ាត់ភ្នែករហ័សប្រទេសឃើញស្នាមនៅលើគល់ឈើយ៉ាងច្បាស់ថាជារបស់ខ្លាឃ្មុំមិនសល់ទុកនៅលើនោះមានចុះរំទាបបញ្ជាក់ថាវាទើបតែលេចមុខនៅទីនេះមិនយូរប៉ុន្មានទេមើលទៅពិតជាមិនអាចធ្វេសប្រហែសបានឡើយបន្ទាប់មកអ្នកទាំងពីរក៏បន្តដើរចុះទៅក្រោមជម្រាលភ្នំកាន់តែចោតឡើងដើរបានមួយសន្ទុះក៏ប្រទេសឃើញអូតូចមួយនៅក្បែរនោះចាត់ទុកជាដំណឹងល្អអ្នកទាំងពីរក៏បង្កើនល្បឿនរអិលចុះចំណោទយ៉ាងលឿនហើយមិនយូរប៉ុន្មានក៏រកឃើញអូនៅក្នុងជ្រលងភ្នំពួកគេឈប់សម្រាកដោយគិតថាប៉ុន្មានថ្ងៃខាងមុខមានប្រភពទឹកហើយដូច្នេះមិនប្រញាប់ចេញដំណើរទេដំបូងត្រូវពលកម្លាំងសិនដើម្បីមានពេលបង្កាត់ភ្លើងចូលយកកាំបិតតូចចេញមកដោយបំរុងនឹងដើរតាមមាត់អូររកថ្មរ៉ៃ quartz ដើម្បីគូសបង្កើតផ្កាភ្លើងជួយឲ្យការបង្កាត់ភ្លើងកាន់តែងាយស្រួលចំណែកម៉ាត់យល់អត្ថន័យគិតចង់ទៅរកកន្លែងជ្រកកោនដូច្នេះអ្នកទាំងពីរក៏ចែកផ្លូវគ្នាធ្វើសកម្មភាពចូលដើរតាមបណ្ដោយទន្លេបណ្ដាដើរបណ្ដារករហូតដល់ទឹកជ្រោះតូចមួយមើលទៅក្រោមហាក់ដូចជាមានថ្មរ៉ៃខៀវគាត់ដើរវៀងចុះទៅជម្រាលភ្នំក្បែរនោះរើបានដុំថ្មដែលត្រូវចិត្តលបងគូសមើលពិតជាមានផ្កាភ្លើងមែនខាងឯនោះម៉ាត់ដើរចូលទៅក្នុងព្រៃមកដល់ក្រោមដើមឈើធំដួលមួយឃើញថាសំរុំភ្លាមនោះក៏កាប់ឈើនៅក្បែរនោះអូសមកក្បែរគល់ឈើដួលកាត់ឈើជាកំណាត់រួចដោតចូលទៅក្នុងចន្លោះប្រហោងក្រោយពីដោតបាន4កំណាត់ក៏បន្តទៅប្រមូលមែកឈើស្រស់ពេលនេះโจកំពុងដើរឆ្ពោះទៅរកម៉ាត់ស្រាប់តែប្រទេសឃើញផ្សិតដុះលើដាំប៊ីក birch ពេលយកបន្តិចរបស់នេះអាចធ្វើជាប្រឆេះដែលឆេះបានយូរក៏អាចប្រើជាភ្នាក់ងារចម្លងភ្លើងផងដែរជារបស់ល្អដូច្នេះក៏ប្រមូលទុកមកខណៈពេលនោះម៉ាត់បានសង់កន្លែងជ្រកស្ទើរតែរួចរាល់ពេលនេះโจត្រឡប់មកវិញយករបស់ដែលប្រមូលបានមកបង្ហាញពីសមិទ្ធផលបន្ទាប់មកចាប់ផ្ដើមបង្កាត់ភ្លើងโจក៏យកកំទេចឈើបន្តិចចំណែកម៉ាត់យកអស់នឹងភ្នាក់ងារចម្លងភ្លើងមកដាក់មួយឡែកโจយកដុំផ្សិតតូចមួយដាក់លើថ្មរ៉ៃខៀវដៃម្ខាងកាន់កាំបិតចាប់ផ្ដើមគូសស៊ីហ្វលិនស៊ីហ្វជូនហ្វៃថូរ៉ាជាឡាគូសជាប់គ្នារហូតដល់បង្កើតបានជាផ្កាភ្លើងរួចប្រញាប់យកវាដាក់ចូលសម្បុកប្រឆេះដែលរៀបចំរួចហើយផ្លុំតិចផ្សែងកាន់តែច្រើនស្រាប់តែឆាប់ឆេះជាអណ្ដាតភ្លើងឡើងពួកគេក៏ប្រញាប់បន្ថែមអស់ស្ងួតចូលហើយទីបំផុតក៏បង្កាត់ភ្លើងបានសម្រេចមានគំនរភ្លើងហើយចូលយកគ្រាប់កៃឡាក់ដែលប្រមូលបានដាក់ចូលទៅក្នុងរងើភ្លើងដើម្បីអាំងការងារនេះត្រូវការពេលវេលាបន្តិចបន្ទាប់មកគាត់នឹកឃើញដល់ប្រភពប្រូតេអ៊ីនពីសាច់ទើបដើរទៅមុខដើមឈើតូចមួយពុតវាចុះបេះស្លឹកដែលមិនចាំបាច់ចេញរួចចងខ្សែធ្វើជាអន្ទាក់ត្រឹមតែមួយផ្លែតក៏រៀបចំអន្ទាក់មួយរួចរាល់យ៉ាងលឿនបន្ទាប់មករៀបចំបន្ថែមប៉ុន្មានទៀតដើម្បីបង្កើនឱកាសពេលយប់ធ្លាក់មកដល់អ្នកទាំងពីរហូបគ្រាប់កៃឡាក់បន្តិចដល់ថ្ងៃទី3យកចាក់ចេញពីជំរំទៅពិនិត្យមើលអន្ទាក់នេះមួយទី1មិនមានសកម្មភាពទើបដោះវាចេញងាកទៅមើលទី2ឃើញថាមានសកម្មភាពតែគ្មានជាប់អ្វីសោះបន្តដើរចុះទៅជម្រាលភ្នំលើកនេះមិនខកបំណងទេខាងក្នុងច្បាស់ណាស់ថាជាប់សត្វតូចមួយក្បាលគាត់យូរចំណីឡើងអាហារពេលព្រឹកបានមកដល់ហើយពេលត្រឡប់មកជំរំវិញម៉ាត់ឃើញអាហារក៏ដើរមកទទួលយករួចដើរទៅម្ខាងព្យួរសត្វតូចនោះឡើងពន្លះស្បែកវាចេញហើយយកគ្រឿងក្នុងចេញផ្នែកដែលនៅសល់សុទ្ធតែជាសាច់ថ្ងៃនោះពួកគេបានអាំងសាច់ដ៏ឈ្ងុយឆ្ងាញ់នោះអ្នកទាំងពីរអង្គុយក្នុងជំរំបណ្ដារហូបបណ្ដារីករាយនឹងបរិមាណប្រូតេអ៊ីនដែលមិនដឹងថាលើសាច់គោប៉ុន្មានដងនោះទេក្រោយពីហូបឆ្អែតផឹកគ្រប់គ្រាន់អ្នកទាំងពីរទើបក្រោកឈរត្រឡប់ទៅដងទន្លេវិញបន្តដើរចុះទៅក្រោមទឹកជ្រោះតូចរួចចាប់ផ្ដើមដើរបណ្ដោយខ្សែទឹកចុះទៅក្រោមដើរបានមួយសន្ទុះខ្លីក៏ឈប់យកថង់ទេចេញមកត្រង់ទឹកបន្តិចនៅមាត់ទន្លេបន្ទាប់មកងាកចូលព្រៃបន្តដំណើរទៅមុខពួកគេប្រទះឃើញស្នាមខ្វាច់នៅក្រោមគល់ឈើពុកមួយស្រមោលរបស់ខ្លាឃ្មុំហាក់ដូចជាតែងតែឡងបន្លាចក៏ងាកខ្លួនចាក់ចេញភ្លាមថ្ងៃនោះពួកគេលូនជ្រៀតចូលកាត់តំបន់ព្រៃថ្មដូចមួយដើរបានមួយសន្ទុះក៏ប្រទះឃើញរៀនឈើមួយនៅលើដើមឈើដោយសារចង់ដឹងអ្នកទាំងពីរក៏ចូលទៅជិតចូលចង់ឡើងទៅមើលសាកពេលនេះមេឃក៏មិនលឿនទៀតទេម៉ាត់មិនគិតថាខាងលើមានអ្វីគួរឲ្យចង់ស្វែងយល់ទេតែយោនៅតែទូចចង់ឡើងទៅគ្មានជំរឿម៉ាត់បានត្រឹមឈររងចាំនៅខាងក្រោមចូលអបគោលឈើចាប់ផ្ដើមឡើងដំបងរៀងលឿននិងងាយស្រួលមកដល់ក្រោមរៀនស្ទើរតែរអិលធ្លាក់គ្រោះថ្នាក់ណាស់តែទីបំផុតនៅតែទប់ជាប់ហើយឡើងដល់ត្រួតពិនិត្យមើលមួយជុំក៏ឃើញខាងលើមានឆ្នាំងមួយនិងគ្រាប់កាំភ្លើង10គ្រាប់ shotgun ខ្នាត410របស់របរមានតែប៉ុណ្ណឹងទោះយ៉ាងណាយោសម្រាប់ចិត្តគេងនៅលើនោះពេលដូច្នេះម៉ាត់ក៏ស្រឡាំងកាំងអារម្មណ៍រៀងមិនសប្បាយចិត្តពេលត្រូវគេទុកចោលខាងក្រោមតែទីបំផុតក៏យកព្រមបន្ទាប់មកម៉ាត់ប្រញាប់បង្កាត់ភ្លើងនៅលើដីដើម្បីឲ្យយោនៅពេលយប់កុំឲ្យរងាពេកគាត់ដុតថ្មឲ្យក្តៅរួចដាក់ចូលក្នុងឆ្នាំងបន្ទាប់មកប្រើខ្សែទីងឡើងយោក៏បន្តសម្រាកពាក់កណ្ដាលដីចំណែកម៉ាត់នៅខាងក្រោមសង់គ្រោងសាមញ្ញមួយគ្រប់ដោយស្លឹកឈើស្ងួតថ្ងៃនោះក៏កន្លងផុតទៅបែបនេះចូលដល់ថ្ងៃទី4អ្នកទាំងពីរក្រោកឈរបន្តដំណើរទោះបីដើរក្នុងព្រៃតែនៅតែរក្សាទីដើរតាមដងទន្លេពួកគេដើរជាប់មិនឈប់ក៏មិនដឹងថាដើរបានយូរប៉ុណ្ណាស្រាប់តែនៅចំពោះមុខលេចចេញច្រាំងធ្មោះពូសន្លឹមអ្នកទាំងពីរដើរទៅមុខមើលចុះទៅក្រោមឃើញទន្លេធំមួយនេះច្បាស់ណាស់ថាជាចំណុចសម្គាល់ភូមិសាស្ត្រដ៏សំខាន់ចូលចាប់ផ្ដើមរកចំនួនកំពូលភ្នំសរុបមាន8កំពូលផ្ទៀងផ្ទាត់ជាមួយផែនទីក៏កំណត់ទីដៃរបស់ខ្លួនបានយ៉ាងលឿនត្រឹមតែដើរតាមបណ្ដោយទន្លេនោះការស្វែងរកឃើញអរិធរនឹងកាន់តែងាយស្រួលបន្ទាប់មកគឺគិតរកវិធីចុះទៅក្រោមដោយសារមានខ្សែពួកគេក៏អាចក្បាលពិនិត្យមើលកម្ពស់ឃើញថាសមរម្យសម្រាប់ចិត្តប្រើខ្សែពូចុះទៅដំបូងចុងខ្សែនឹងខ្លួនរួចរុំមួយជុំវិញដើមឈើក្បែរនោះចុងក្រោយក៏ទម្លាក់ខ្សែចុះចូលស្ម័គ្រចិត្តចុះមុនគេជើងធាក់នឹងច្រាំងថ្មបណ្ដាលទម្លាក់ខ្សែចុះយឺតក្នុងពេលនោះមានថ្មធ្លាក់សំណាងហើយដែលមិនត្រូវទីបំផុតចុះដល់បាតដោយសុវត្ថិភាពភ្លាមនោះម៉ាត់ក៏ចុះតាមពីក្រោយបើធៀបនឹងយោគឺរលូនជាងបណ្ដាចុះបណ្ដាប្រយ័ត្នជុំវិញយ៉ាងលឿនក៏ចុះមកដល់រួចងាកខ្លួនបន្តដើរចុះទៀតទម្លុះកាត់រុក្ខជាតិដ៏ក្រាស់ឃ្មឹកមួយសន្ទុះក្រោយមកអ្នកទាំងពីរមកដល់មាត់ទន្លេដើរតាមបណ្ដោយទន្លេទៅមុខដើរមិនទាន់បានប៉ុន្មានផងស្រាប់តែសំឡេងគោះ
អ្នកទាំងពីរប្រញាប់រត់ទៅរកប្រភពសម្លេងចូលទៅក្នុងព្រៃម្ដងទៀតរត់តែមួយដង្ហើមហើយយ៉ាងឆាប់រហ័សប្រទេសឃើញមានមនុស្សម្នាក់នៅទីនោះដែរអារីថូបានលេចចេញមកការប្រកួតប្រជែងលើកនេះជោគជ័យពេលអ្នកផ្សេងរស់រានមានជីវិតនៅទីហោស្ថានដាច់ពូ3ថ្ងៃឃ្លាន9ពេលតែបរោះក្លាហានទាំងពីរអ្នកនេះចោះដៃទេក្នុងអូចាប់បានត្រីស្រកាព្រៃមួយក្បាលទម្ងន់ប្រហែលកន្លះគីឡូហូបសាច់ត្រីស្រស់ឆ្ងាញ់ផ្ទាប់ជាមួយបន្លែព្រៃថែមទាំងបានហូបសាច់និងផឹកទឹកប្រទាលកន្ទុយក្រពើនៅក្រៅដើម្បីរក្សាកម្ដៅទីជម្រកលើកនេះគឺនៅភាគខាងត្បូងយឺតតំបន់វាលខ្សាច់ជ្រលងភ្នំលាតសន្ធឹងជាង3លានអាករជាកន្លែងដែលមិនស័ក្តិសមបំផុតសម្រាប់ការរស់នៅភូមិសាស្ត្រចម្រុះមានទាំងជ្រលងភ្នំនិងវាលខ្សាច់ក្តៅហួតហែងនិងខ្វះទឹកគឺជាលក្ខណៈពិសេសនៅទីនេះក្រៅពីនេះនៅមានសត្វព្រៃគ្រោះថ្នាក់ជាច្រើនព្រមទាំងសត្វមុំសាសេកំពូលគ្រាន់តែធ្វេសប្រហែលបន្តិចអាចនឹងបាត់បង់ជីវិតក្នុងកាលៈទេសៈនោះអ្នកដែលចូលចិត្តជិះកង់ភ្នំម្នាក់បានមកទីនេះបណ្ដាលស្វែងរកអារម្មណ៍រអិលចុះយ៉ាងលឿនបណ្ដាលតាមដេញភាពព្រៃផ្សៃនៅក្នុងចម្រៅចិត្តប៉ុន្តែរឿងនោះជួនកាលត្រូវបង់ថ្លៃគាត់ដួលអុកគូតកង់ត្រូវបានកង់វីកធ្វើឲ្យជាប់គាំងនៅទីនេះពេលនេះកូនប្រុសរបស់ធម្មជាតិម៉ាតនិងបរោះក្លាហានយូបានលេចមុខឡើងអ្នកទាំងពីរមកដល់កន្លែងកាត់ហែឃើញកង់មួយត្រូវបានទុកចោលតែមិនឃើញកាបូបស្ពាយដូច្នេះលើកនេះសម្ភារៈមានតែកង់មួយនោះទេចូលអង្គុយចង់ហោងរកវិធីដោះគ្រឿងកង់ចំណែកឯម៉ាតគិតថាមិនបាច់បង្កាត់ភ្លើងទេគាត់មានបទពិសោធន៍ជាងបច្ចុប្បន្នកំពុងហើរថ្ងៃយ៉ាងក្តៅហួតហែងបើនៅតែបន្តបែបនេះនឹងចាប់បាត់បង់ជាតិទឹកកាន់តែលឿនអាចបោះបង់ចោលសម្ភារៈហើយចាក់ចេញទៅប៉ុន្តែសម្រាប់យូដែលមិនធ្លាប់ខ្ជិះខ្ជីធនធានរឿងនេះពិតជាពិបាកទទួលយកណាស់មានអារម្មណ៍ថាបោះបង់ចោលទៅពិតជាខាត់បង់ធំធេងណាស់ទោះយ៉ាងណាពេលនេះគ្មានឧបករណ៍ដើម្បីដោះធ្វើដោយដៃទេទាំងខាត់ពេលទាំងខាត់កម្លាំងទីបំផុតក៏ត្រូវគិតម្ដងទៀតរួចលះបង់ចោលក្រោកឈរដើរចេញតាមម៉ាតពេលនេះអ្នកទាំងពីរក្រុងជាមុននឹងរកកន្លែងខ្ពស់ដើម្បីសង្កេតមើលព្យាយាមដើរទៅទីដៅដែលមានប្រភពទឹកឡើងដល់មាត់ច្រាំងថ្មនៅលើកំពូលភ្នំសម្លឹងមើលទៅឆ្ងាយឃើញរាងស្ងាត់ជ្រោមដោយមានរុក្ខជាតិស្ដាងប៉ុន្តែម៉ាតប្រទេសឃើញនៅក្នុងនោះមានដុំថ្មរលោងអាចទៅត្រួតពិនិត្យមើលឱកាសមានទឹកគឺខ្ពស់ណាស់កំណត់គោលដៅរួចរាល់ដោយសារតំបន់នេះរៀងចោតដូច្នេះអ្នកទាំងពីរក៏សង្កេតជុំវិញហើយឃើញថាផ្នែកខាងចំហៀងមានកន្លែងងាយដើរជាងអ្នកទាំងពីរបដូរទីដើរតាមចំហៀងយ៉ាងឆាប់រហ័សដល់តំបន់ដែលមានជម្រាលរាងទេរួចដើរតាមជ្រលងភ្នំចុះទៅទោះបីដីមានសភាពប្រដេបប្រដប់ខ្ពស់ទៀតប៉ុន្តែការធ្វើដំណើរទាំងមូលនៅតែរលូនគួរសមមិនយូរប៉ុន្មានក៏បានមកដល់មាត់តំបន់ដីទំនេរម៉ាតបានពិនិត្យមើលដុំថ្មរលោងដែលបានឃើញពីមុនប៉ុន្តែពេលនេះដោយសារទីតាំងរាងទាបដូច្នេះមើលពីទីនេះទៅដូចជាសួនពងវែងដែលពោពេញដោយជ្រលងភ្នំរឿងនេះកាន់តែធ្វើឲ្យម៉ាតចាប់អារម្មណ៍ដែរមិនទាន់បានប៉ុន្មានផងក៏ប្រទេសឃើញអូជ្រុះមួយនៅខាងនេះភូមិសាស្ត្រប្រភេទនេះអាចបង្កគ្រោះថ្នាក់បានបើនៅខាងលើមានភ្លៀងនោះទឹកជំនន់អាចបោកបក់មកដោយល្បឿនគួរឲ្យខ្លាចឱកាសដែលមិនអាចគេចទាន់គឺខ្ពស់ណាស់ប៉ុន្តែដើម្បីប្រភពទឹកអ្នកទាំងពីរនៅតែប្រថុយចុះទៅក្នុងរណ្ដៅជ្រៅពិបាកណាស់ទម្រាំតែចុះមកដល់ពួកគេប្រទះឃើញនៅខាងក្រោមនៅមានរណ្ដៅជ្រៅធំជាងនេះកម្ពស់ប្រហែល30ម៉ែត្រមើលទៅក៏ស្ងួតណាស់ដែរកំពុងតែពេលអ្នកទាំងពីរឈររុករកនៅខាងនោះចូលយីសំឡេងអ្វីមួយយ៉ាងស្ដាប់ឲ្យច្បាស់ហាក់ដូចជាសំឡេងទឹកស្រក់តាំងពីដំបូងពួកគេមិនមានបំណងចុះទៅពិនិត្យទេប៉ុន្តែពេលនេះគឺចាំបាច់ណាស់ម៉ាតទប់ជើងទាំងពីរទៅនឹងច្រាំងថ្មដោយសារជើងរៀងវែងទើបអាចទប់ចុះទៅក្រោមបន្តិចម្ដងរួចដាក់ជើងម្ខាងទៀតចុះទៅតែមួយផ្លេតក៏ដល់បាត់ខាងក្រោមចូលក៏ចុះតាមដែរតែជើងមិនវែងស្មើដូច្នេះត្រូវបានម៉ាតជួយទប់ឲ្យចុះមកដល់ដោយរលូនបន្ទាប់មកអ្នកទាំងពីរតាមរកមើលប្រភពសំឡេងទឹកស្រក់ហើយក៏ចាប់រកឃើញប្រភពទឹកនោះក៏លែងខ្វល់ថាសម្អាតឬអត់ប្រញាប់អង្គុយចង់ហោងផឹកមួយចំអែតឲ្យបាត់ស្រេកផឹកឆ្អែតហើយអ្នកទាំងពីរក៏ឡើងត្រឡប់មកវិញពេលនេះព្រះអាទិត្យក៏រៀបលិចនៅទីនេះសីតុណ្ហភាពយប់មានភាពខុសគ្នាខ្លាំងដូច្នេះត្រូវប្រញាប់រកកន្លែងជ្រកកោនអ្នកទាំងពីរបន្តដើរមួយសន្ទុះក្រោយមកក៏ឆ្លងកាត់ជម្រាលភ្នំទៅដល់តំបន់ដែលមានដើមឈើដីនៅទីនេះរាងទំនេរនិងមានស្លឹកឈើស្ងួតយ៉ាងច្រើនជាវត្ថុធាតុដើមធ្វើក្រោយដ៏អស្ចារ្យដូច្នេះក៏សម្រេចចិត្តសង់ជំរំនៅទីនេះម៉ាតចាប់ផ្ដើមរវល់ប្រមូលឈើឃើញដូច្នេះយូក៏ធ្វើសកម្មភាពទៅរកអស់ដែរម៉ាតដំបងដាំឈើសង់នៅម្ខាងពេលមេឃរៀបងឹតអ្នកទាំងពីរម្នាក់សង់កន្លែងគេងមួយក្នុងព្រៃខាងក្នុងញាត់ពេញដោយស្លឹកឈើស្ងួតរួចគ្របពីលើខ្លួនមើលទៅរាងគួរឲ្យអស់សំណើចប៉ុន្តែរក្សាកម្ដៅបានយ៉ាងមានប្រសិទ្ធភាពខ្វះតែគំនរភ្លើងមួយប៉ុណ្ណោះថ្ងៃនោះក៏កន្លងផុតទៅបែបនេះចូលដល់ថ្ងៃបន្ទាប់អ្នកទាំងពីរបន្តដំណើរឡើងទៅតាមជម្រាលភ្នំដល់កំពូលភ្នំមួយមើលចុះទៅក្រោមឃើញច្បាស់នៅជ្រលងភ្នំដែលមានរុក្ខជាតិបៃតងស្រស់ល្អម៉ាតថែមទាំងប្រទេសឃើញខាងក្នុងមានដើមស្រនិងដើមស្ទឹងដែលជាប្រភេទដើមឈើត្រូវការទឹកខ្លាំងដូច្នេះត្រូវតែចុះទៅពិនិត្យមើលតែកន្លែងនេះមិនអាចចុះបានទេទើបអ្នកទាំងពីរដើរតាមមាត់ច្រាំងមិនយូរប៉ុន្មានអ្នកទាំងពីរក៏មកដល់កំពូលភ្នំដែលមិនសូវចោតមើលទៅជាលទ្ធផលល្អគួរសមចូលដើរនៅពីមុខម៉ាតដើរតាមពីក្រោយជាប់ប៉ុន្តែជម្រាលភ្នំនៅតែចោតខ្លាំងដូច្នេះពួកគេផ្លាស់ទីកាត់ទាំងរកកន្លែងនេះចុះក្នុងពេលនោះមានកំទេចថ្មជាច្រើនរអិលធ្លាក់ចុះអ្នកទាំងពីរប្រុងប្រយ័ត្នអង្គុយចុះខិតម្ដងបន្តិចកំណាត់បន្ទាប់គឺរលោងខ្លាំងណាស់ដូច្នេះសម្រេចចិត្តប្រថុយចុះរលូនចុះមកដល់ខាងក្រោមតែខាងមុខនៅមានកំណាត់ជម្រាលមួយទៀតទោះយ៉ាងណាបើធៀបនឹងមុនគឺងាយស្រួលដើរជាងច្រើនអ្នកទាំងពីរងាកទៅចំហៀងបន្តដំណើរហើយមិនយូរប៉ុន្មានក៏បានចុះដល់ជ្រលងភ្នំឆ្ពោះទៅកាន់តំបន់ដែលមានរុក្ខជាតិច្រើនតាមផ្លូវរើបានរបស់របរប៉ុន្មានយ៉ាងនៅលើដីមើលទៅដូចបំណែកកុលាលភាគហាក់ដូចជាឧបករណ៍ប្រើប្រាស់របស់មនុស្សសម័យបុរាណបន្ទាប់មកអ្នកទាំងពីរក្រោកឈប់បន្តដំណើរដើរមិនទាន់ឆ្ងាយផងក៏ប្រទះឃើញប្រទាលកន្ទុយក្រពើនៅលើដីប្រភេទនេះមិនត្រឹមតែអាចធ្វើជាខ្សែពួរដ៏រឹងមាំទេថែមទាំងជាវត្ថុធាតុដើមរស់រានមានជីវិតដ៏ល្អទៀតផងម៉ាតប្រមូលមេឃត្រង់រួចបន្តដំណើរទៅមុខមកដល់វាលស្មៅធូបដែលច្រើនតែដុះតាមមាត់ទឹកដូច្នេះច្បាស់ណាស់ថាក្បែរនេះមានប្រភពទឹកអ្នកទាំងពីរបន្តដើរកាត់វាលស្មៅធូបហើយយ៉ាងលឿនក៏ប្រទះឃើញអូមួយម៉ាតដើរទៅមាត់អូវូកទឹកបំរុងនឹងផឹកតែចូលប្រញាប់រំលឹកថាល្អបំផុតកុំផឹកអីព្រោះខាងក្នុងមិនដឹងថាមានបាក់តេរីប៉ុន្មានទេម៉ាតស្ទាក់ស្ទើរតែមិនគិតច្រើនគិតចង់បន្ថែមជាតិទឹកសិនចំណែកយូដាច់ខាតមិនផឹកហើយស្នើឲ្យរកប្រដាប់ដាក់ទឹកពេលនេះពួកគេគិតថាអាចប្រើប្រទាលបានអ្នកទាំងពីរត្រឡប់ទៅជើងច្រាំងថ្មដែលពោពេញដោយផ្ទាំងថ្មម៉ាតរកថ្មមួយរួចប្រើថ្មដំបង្កើតជាបំណែកមុខស្រួចម្នាក់ធ្វើមួយដុំដើម្បីប្រើជាឧបករណ៍យកទៅរកប្រទាលនៅក្បែរនោះហើយកាត់យកមួយកំណាត់
ពេលកំពុងធ្វើការដោយមិនប្រយ័ត្នត្រូវបន្លាចាក់ទើបត្រូវប្រុងប្រយ័ត្នដកបន្លាស្រួចនៅលើផ្ទៃចេញម៉ាញ់វេម៉ាត់នៅខាងក្រោមច្រាំងថ្មចាត់ចែងសរសៃប្រទាលបំរុងនឹងបង្កាត់ភ្លើងក្រងប្រទាលឲ្យចេញជាខ្សែរឹងមាំដើម្បីចងមែកឈើពីកំណាត់ចូលគ្នាពេលនេះចូលយកដបដាក់ទឹកដែលធ្វើពីប្រទាលមកដាក់នៅមួយឡែកព្រោះការបង្កាត់ភ្លើងគឺសំខាន់បំផុតពួកគេប្រើវិធីសាស្ត្របង្កាត់ភ្លើងតាមបែបបុរាណចាប់ផ្ដើមត្រដុសជាប់រហូតក្រោយពី10នាទីឈប់ត្រួតពិនិត្យមើលក៏មានផ្កាភ្លើងដាក់ចូលក្នុងសម្បុកប្រឆេះរួចផ្លុំស្រាលផ្សែងក្រាស់ហុយឡើងហើយស្រាប់តែឆាប់ឆេះជាអណ្ដាតភ្លើងទីបំផុតក៏បង្កាត់ភ្លើងបានសម្រេចដាក់ប្រទាលនៅក្បែរដាំឲ្យពុះមិនយូរប៉ុន្មានក៏មានតែទឹកដោះគោប្រទាលសម្រាប់ផឹកពៅបន្ទាប់មកនឹកឃើញដល់ប្រូតេអ៊ីនម៉ាតក៏នឹកឃើញដល់ត្រីនៅអូអ្នកទាំងពីរទៅទីនោះចូលទៅចិត្តខ្សែទឹកយ៉ាងប្រុងប្រយ័ត្នម៉ាតបង្រៀនយកពីរបៀបចាប់ត្រីដោយដៃទេចូលស្ដាប់យ៉ាងយកចិត្តទុកដាក់ក្រោយពីពន្យល់រួចពួកគេក៏ចាប់ផ្ដើមអនុវត្តឈានជើងចូលអូរកកន្លែងចន្លោះតូចមួយក្រោមច្រាំងដីដែលត្រីតែងតែលាក់ខ្លួនរួចលោកដៃចូលយឺតពិតជាកូនប្រុសរបស់ធម្មជាតិមែនយ៉ាងលឿនក៏ចាប់បានត្រីមួយក្បាលអញ្ចឹងគឺមានប្រូតេអ៊ីនក្នុងដៃហើយចូលមើលទៅយ៉ាងរំភើបក៏រកកន្លែងមួយទៀតដោយខ្លួនឯងយ៉ាងលឿនក៏រកឃើញគោលដៅលើកនេះធ្វើតាមក្បួនលោកដៃទាំងពីរចូលយឺតពេលប៉ះត្រូវត្រីក៏ច្របាច់យ៉ាងខ្លាំងហើយទទួលបានជោគជ័យភ្លាមក្នុងលើកដំបូងរៀនបានលឿនណាស់មានត្រីពីរក្បាលក្នុងដៃអ្នកទាំងពីរចាក់ចេញដោយពេញចិត្តត្រឡប់ទៅជំរុំវិញចម្អិនត្រីត្រូវបានអាំងឆ្អិនផុយល្អបេះសាច់ញ៉ាំផ្ទាប់ជាមួយបន្លែព្រៃដែលបេះក្នុងព្រៃអ្នកទាំងពីរញ៉ាំយ៉ាងឆ្ងាញ់ពិសាបណ្ដាទទួលបានរសជាតិឆ្ងាញ់បណ្ដាឆ្អែតពុះបរិមាណប្រូតេអ៊ីនថ្ងៃនោះប្រហែលជាលើសាច់គោរាប់សិបដងថ្ងៃនោះកន្លងផុតទៅបែបនេះឯងចូលដល់ថ្ងៃទី3យករៀបចំទឹកម្នាក់មួយ10កន្លះអ្នកទាំងពីរក្រោកឈរបន្តដំណើរបំរុងនឹងចាក់ចេញពីតំបន់នេះកំពុងដើរក្នុងព្រៃក្រាស់ស្រាប់តែប្រទះឃើញខាងមុខមានអ្នកជិះសេះពួកគេប្រញាប់គ្រវីដៃធ្វើសញ្ញាដានអារីធរបានលេចចេញមកហើយការប្រកួតប្រជែងលើកនេះជោគជ័យ